បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នៅសប្តាហ៍នេះបាទថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងដែលបានអញ្ជើញអ្នកចាត់ចែងនៅ MAYE Center នៅទីក្រុង Long Beach ហើយខ្ញុំចង់ដឹងថាតើកន្លែង MAYE Center នោះមានធ្វើអ្វីខ្លះហើយមានអ្នកណាខ្លះដែលបានមកចូលរួមធ្វើកម្មវិធីទាំងនោះបាទហើយដូច្នេះសូមមកបាយអារម្មណ៍ទូតែខ្ញុំមកជួបជាមួយនឹងសមាជិកហើយនឹងប្រធាន MAYE Center បាទជាដំបូងសូមឲ្យ Laura ជួយតែនាំខ្លួនបន្តិចមកបាទហើយចាំបន្ទាប់មកឲ្យ Dr. Alex ពីតាមខ្ញុំស្មានបាទអ្នកខ្លះទាន់បានស្គាល់បាទអូខេសូម Laura តែនាំខ្លួនឲ្យទូតែយើងបានស្គាល់ផងបាទសូមជឿចាជំរាបសួរអ្នកទាំងអស់គ្នាអ៊ំប្រុសអ៊ំស្រីបងប្រុសបងស្រីនាងខ្ញុំឈ្មោះ Laura សោមជា Executive Director នៅ MAYE Center នេះជាសហគមន៍ខ្មែរនៅទីក្រុងរ៉ង់បិចដែលប្រើសមាធិការដាំដុះដំណាំហាត់ប្រាណយូហ្គាហើយនឹងការរៀនសូត្រដើម្បីជួយប្រជាជនខ្មែរយើងអាចព្យាបាលខ្លួនហើយឲ្យមានសុខភាពល្អទៅអនាគតខ្ញុំឈ្មោះ Alex Norman, President MAYE Center and Professor Emeritus UCLA School of Public Affairs. Wow, you speak Khmer. It's unbelievable. After you've been working with the Cambodian for a long time, so you must be fluent in Khmer. I'm pretty sure. So, should I call you Dr. Alex Norman, right? You may call me Alex Norman or either, you know. I'm fine. Okay. I'm fine. Yeah. So can you please tell me either Laura or Dr. Alex Norman that found the MAYE Center, and when was that MAYE Center started? No, Laura. Well, the MAYE Center. Oh God, we both did. The MAYE Center was founded in 2014. សហគមន៍ MAYE Center គឺកើតឡើងឆ្នាំ 2014 ហើយនាងខ្ញុំបានចាប់ផ្ដើមគំនិតហ្នឹងជាកូនខ្មែរហើយបានយកគំនិតហ្នឹងទៅប្រាប់គ្រូហើយ Dr. Alex Norman ឆ្នាំ 2013 គាត់ជាគ្រូរបស់នាងខ្ញុំបរៀនខាង Civil ម្ល៉េះហើយនាងខ្ញុំបានប្រាប់គាត់ថានាងខ្ញុំបានប្រើ4យ៉ាងហ្នឹងគឺថាការសមាធិការដាំដុះដំណាំការហាត់ប្រាណយូហ្គាហើយនឹងការរៀនសូត្រគឺជាអ្វីដែលប្រពៃណីខ្មែរមានពួកយើងមិនបានហៅថាយូហ្គាទេពួកយើងហៅថារាំសិល្បៈឬក៏អប្សរាហើយការដាំដុះដំណាំនៅផ្ទះរបស់ពួកយើងគឺជាប្រពៃណីខ្មែរប៉ុន្តែដោយសារខ្ញុំបានចូលមហាវិទ្យាល័យរៀនចប់ខាងជីវគីមីបានស្រាវជ្រាវឃើញថាអ្វីចេញពីប្រពៃណីខ្មែររបស់យើងគឺមានផលប្រយោជន៍ច្រើនណាស់ដែលជនជាតិគេអត់ដឹងម្ល៉េះហើយនាងខ្ញុំក៏បានគំនិតហ្នឹងដាក់រួមគ្នាមកហើយទៅប្រាប់គ្រូថាឥឡូវហ្នឹងតើគាត់អាចជួយផ្ដើមសហគមន៍មួយនៅទីក្រុងឡង់បិចដើម្បីជួយប្រពៃណីខ្មែរហើយជួយប្រជាជនខ្មែរបានទេហើយគាត់ក៏បានថាឆ្លើយបានម្ល៉េះហើយឥឡូវហ្នឹងយើងក៏មានសហគមន៍ហៅថា MAYE នេះជាអក្សរកាត់ទេអូអក្សរកាត់ហៅថា MAYE អក្សរវែងបានន័យថាម៉េចទៅអក្សរវែងដូចជាភាសាអង់គ្លេសគេហៅថា meditation agriculture yoga and education អូអក្សរមួយ meditation សមាធិចាសមាធិហើយ A agriculture គឺដាំដំណាំកសិកម្មដាំដំណាំដាំដំណាំគឺយើងដាំដំណាំ organic មានន័យថាពេលយើងរៀនដាំដុះគឺយើងរៀនពីរឿងញ៉ាំដែរបើមិនយើងញ៉ាំម្ហូបដែលមានសុខភាពល្អដែលមានជាតិគីមីវានឹងជួយយើងព្យាបាលខ្លួនឲ្យសុខភាពល្អទៀតអូខេហើយបើអញ្ចឹងនៅកន្លែងហ្នឹងមានជួយមនុស្សចាស់ក៏មនុស្សក្មេងឬក៏របៀបយ៉ាងម៉េចដែរថាហើយថាអ្នកណាអាចចូលទៅរួមបានខ្លះហើយតើមានបង់លុយដែរអត់ទេកន្លែងហ្នឹងចាការបង់លុយអត់មានបង់លុយទេហើយជួយទាំងអស់ទាំងក្មេងទាំងចាស់ជាពិសេសគឺប្រជាជនខ្មែរពួកយើងបើកហ្នឹងគឺថាចង់យកអ្វីដែលជាល្អនៅក្នុងប្រពៃណីខ្មែរទៅចែកជាមួយជនជាតិអ្នកដទៃផលប្រយោជន៍ពី4យ៉ាងហ្នឹងគឺជួយប្រជាជនបំរុងខ្លួនព្យាបាលខ្លួនមិនថាឡើយព្យាបាលខ្លួនប៉ុន្តែគ្រួសារដែរ
ម្លោះហើយជនជាតិគេក៏ចង់បានដែរឥឡូវហ្នឹងសម្រាប់យើងគឺខ្មែរគឺអាចទទួលបានទាំងអស់សម្រាប់សំខាន់ពេលដែលយើងចូលជួបប្រទេសដែលមានការពិបាកវាតាក់ទងនឹងជំងឺ COVID-19 ការខាងកសិកម្មរបស់យើងបានយកដំណាំទាំងអស់បន្លែទាំងអស់ដើម្បីចែកជាអំណោយទៅប្រជាជនខ្មែរឥឡូវហ្នឹងពួកយើងនៅសហគមន៍យើងហ្នឹងគឺកំពុងតែរៀបចំហើយក៏បានចាប់ផ្ដើមដែរតាំងពីខែ3គឺគេហៅ food donation គឺជាដាក់អំណោយជាម្ហូបទៅឲ្យប្រជាជនដែលត្រូវការម្ល៉េះហើយបើសិនអ្នកណាដូចថាខ្វះលុយខ្វះអត់មានការងារធ្វើហើយត្រូវការម្ហូបត្រូវការអង្គអាចទូរស័ព្ទមកសហគមន៍នាងខ្ញុំហើយនាងខ្ញុំមានអ្នកបើកឡានគេបើកឡានយកម្ហូបទៅទម្លាក់មកផ្ទះដើម្បីជួយប្រជាជនយើងចាហើយពេលទូរស័ព្ទមកសូមដាក់ឈ្មោះហើយដាក់ address ផ្ទះហើយថាក្រុមគ្រួសារគឺធំប្រមាណអ្នកដើម្បីឲ្យយើងដឹងថាម្ហូបអង្គហ្នឹងត្រូវវាស់យ៉ាងម៉េចខ្លះអូខេបើអញ្ចឹងកន្លែង May Center ហ្នឹងសប្តាហ៍ថ្ងៃនេះដោយសារតែមាន COVID យើងអត់អាចធ្វើ yoga ធ្វើអីបានទេក៏ប៉ុន្តែយើងបង្កើតជាកម្មវិធីមួយទៀតដើម្បីទិញម្ហូបអាហារយកទៅជូនទៅដល់ផ្ទះដល់អ្នកដែលចាស់ដែលគាត់មិនអាចទៅផ្សារបានដោយសារគាត់មានជំងឺអីប្រចាំខ្លួនពីមុនមកហ្នឹងមែនទេអត់ទេការហាត់ប្រាណយូហ្គាថៃឈីការរៀនសូត្រការសមាធិនៅមានពួកយើងធ្វើតាមអនឡាញតាម Zoom ហើយតាម Facebook ម្ល៉េះហើយខ្មែរយើងអាចចូលរួមហាត់ប្រាណខាងយូហ្គាសមាធិរៀនការដាំដុះឬក៏មានសំណួរខាងដាំដំណាំឬក៏ផ្លែឈើនៅផ្ទះពួកយើងមានអ្នកដែលខាងកសិកម្មដូចជានាងខ្ញុំគឺរៀនជាមួយមហាវិទ្យាល័យUniversity of California ម្ល៉េះហើយព័ត៌មានរបស់យើងគឺស្ថិតតែវិទ្យាសាស្ត្រទាំងអស់ថែមទៅលើនឹងទៀតដោយសារវាមានជំងឺ COVID-19 រដ្ឋាភិបាលឲ្យសហគមន៍ទាំងអស់បានបិទកន្លែងប៉ុន្តែយើងអាចបើក program បានតាមអនឡាញបន្ថែម program ទាំង4យ៉ាងនឹងទៀតគឺពួកយើងដាក់អំណោយជាម្ហូបដើម្បីជួយប្រជាជនដែលត្រូវការដែលមានភាពខ្វះខាតគិតទៅល្អម្យ៉ាងដែរមេរោគ COVID នេះវាធ្វើឲ្យយើងឆ្លាតជាងមុនធ្វើឲ្យយើងចេះជាងមុនកាលពីលើកមុនយើងអត់មាន COVID យើងទៅជួបគ្នានៅ studio ដល់ពេលឥឡូវនេះមាន COVID យើងមិនចាំបាច់ទៅ studio យើងធ្វើមកពីផ្ទះហើយកាលពីមុនយើងអត់មាន COVID យើងទៅ yoga នៅកន្លែងនោះដល់ពេលមាន COVID យើង yoga តាមផ្ទះExactly. So you're right. Because of the COVID, a lot of people could have more access to yoga and Tai Chi classes online. They don't have to take the bus to the main center anymore. They could just wait at home, prepare their space, and turn on their phone or camera. And they could join by Zoom or Facebook. And Alex is actually the instructor for Tai Chi every Tuesday. Wow. Oh. Yeah, Alex, so the question to you is, how did you get started in Tai Chi? And was it from a Chinese branch or what lineage? I got started in Tai Chi probably 30 years ago. Maybe. And it was from a Eurasian. His mother was Chinese. His father was American. And he taught the Tang method of Tai Chi, which is different from the Wu method that we're teaching at MAYE Center. គាត់ថាគាត់បានចាប់ផ្ដើមរៀន Tai Chi ក្នុងរយៈប្រហែល30ឆ្នាំមុនហើយការរៀនសូត្រហ្នឹងគឺចាប់ផ្ដើមពីកូនម្នាក់ដែលមានឪពុកឬក៏ម្ដាយជាចិនហើយឪពុកឬក៏ម្ដាយជាអាកាំងមកហើយគេហៅ Eurasia ហើយវាមានក្បាច់គុណហើយ2 3ម្ល៉េះហើយក្បាច់គុណដែលយើងកំពុងតែប្រើឥឡូវហ្នឹងគឺក្បាច់គុណមួយទៀត Wow បើអញ្ចឹងគាត់រៀនបានច្រើនទេអញ្ចឹងចា But I became more interested in Tai Chi when I became the founding chairman of the MAYE Center. And the MAYE Center is really Laura's concept.
of a healing process, because what she found was that in order for her to overcome her trauma, she used the very programs that MAYE Center is sponsoring as her healing. And Professor Richard Malika, who is a psychiatrist who spent 35 years providing services and research on trauma of Cambodians, said that the building of the MAYE Center is similar to the building of a temple as part of the healing process. So I am an unwilling part of the healing process of Laura's trauma. ចាអ្នកទាំងអស់គ្នានាងខ្ញុំនឹងខំបកប្រែប៉ុន្តែភាសាខ្មែររបស់នាងខ្ញុំគឺប៉ៃឡាបន្តិចពីព្រោះបានមកពីស្រុកខ្មែរតាមពី10ឆ្នាំលោកគ្រូ Dr. Alex Norman គាត់បាននិយាយថាគាត់យកចិត្តទុកដាក់ទៅលើ Tai Chi ពេលដែលគាត់បានមកជួយសាកសង់សង្គមនេះគេហៅថា MAYE Center នៅទីក្រុងខ្មែរនៅទីក្រុងឡុងបិចនឹងឯង ហើយគាត់ថារបស់ដែលសហគមន៍ MAYE Center ប្រើទាំងអស់ហ្នឹងគឺផ្ដើមឡើងពីកូនខ្មែរពីនាងខ្ញុំគាត់បានដឹងថានាងខ្ញុំបានប្រើ4យ៉ាងហ្នឹងដើម្បីព្យាបាលខ្លួនឯងដែលការពិបាកគេហៅថាជំងឺបាក់ស្បាតឆ្លងកាត់ជាប់ជំនាន់អពតបន្តិចមកនាងខ្ញុំបានរស់នៅជារុំហើយមានឆ្លងកាត់ការពិបាកណាស់ហើយប៉ាម៉ាក់បានឆ្លងកាត់ជំនាន់អពតដែរម្ល៉េះហើយនាងខ្ញុំបានប្រើ4យ៉ាងហ្នឹងជាកូនខ្មែរមករស់នៅទីក្រុងឡុងបិចតាមពី10ឆ្នាំវាធ្វើឲ្យនាងខ្ញុំបានព្យាបាលខ្លួនឯងរហូតដល់រៀនសូត្របានខ្ពស់រៀននៅ Poly High School រៀនចប់ចេញ 4.0 ហើយទៅនាងខ្ញុំក៏បានប្រើ4យ៉ាងហ្នឹងបន្តទៅទៀតដើម្បីជួយព្យាបាលខ្លួនឯងជួយព្យាបាលក្រុមគ្រួសារហើយម៉ែឪដែររហូតទៅដល់មហាវិទ្យាល័យរៀនចប់ខាងជីវៈគីមីនាងខ្ញុំបានគិតថា4យ៉ាងហ្នឹងគឺមានផលប្រយោជន៍ច្រើនណាស់ដើម្បីជាពិសេសអ្នកដែលបានជួបប្រទះរឿងអ្វីៗដែលពិបាកបំផុតនៅក្នុងជីវិតអាចធ្វើឲ្យគេមានជំងឺបាក់ស្បាតបានឬក៏ stress ម្ល៉េះហើយ4យ៉ាងហ្នឹងគឺវានឹងជួយដោះស្រាយហើយជួយព្យាបាលខ្លួនយើងទៀតហើយផ្ដល់ឲ្យយើងមានអនាគតល្អម្ល៉េះហើយនាងខ្ញុំគិតថាបើសិននាងខ្ញុំអាចរៀនចប់ហើយមានអនាគតល្អអញ្ចឹងអ្នកទាំងអស់គ្នាគួរតែមានចឹងដែរម្ល៉េះហើយនាងខ្ញុំក៏បានបើកសហគមន៍ MAYE Center លោកគ្រូ Alex Norman គាត់បាននិយាយថាការសាក់សង់MAYE Center ហ្នឹងបង្កើត MAYE Center ហ្នឹងគាត់ថាគាត់បានរៀនសូត្រពីអ្នកគ្រូលោកគ្រូម្នាក់ឈ្មោះគាត់ថា Richard Malika គាត់ជាគ្រូបរិញ្ញាបត្រនៅ Harvard Medical School Director ហើយគាត់ជាគ្រូពេទ្យដែរខាងចិត្តសាស្ត្រគាត់បានស្រាវជ្រាវរឿងប្រជាជនខ្មែរយើងហើយនឹងរឿងការបាក់ស្បាតហ្នឹង35ឆ្នាំហើយគាត់បានមកជួបប្រទះ MAYE Center នៅទីក្រុងឡុងបិចហ្នឹងគាត់ថាអូការសាក់សង់ MAYE Center ដូចជាការសង់វត្តមួយម្ល៉េះហើយវាសម្រាប់សំខាន់ណាស់ Alex ក៏គាត់ថាអញ្ចឹងក៏គាត់ចូលរួមដើម្បីជួយសាងសង់វត្តមួយនៅទីក្រុងឡុងបិចដើម្បីជួយប្រពៃណីខ្មែរហើយជួយប្រជាជនខ្មែរទៀតអូអូខេបាទអញ្ចឹងគាត់បានជួយច្រើនណាស់ហើយគាត់មានការដកបន្សោតតាំងពីយូរទៀតប៉ុន្តែឥឡូវនេះយើងសម្រាប់មួយផ្លែតសិនពេលត្រឡប់មកវិញបាទខ្ញុំនឹងសួរគាត់បន្ថែមទៀតបាទសូមពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអំបញ្ញមិញខ្ញុំកំពុងតែពិភាក្សាជាមួយនឹង Laura Saum ហើយនឹង Dr. Alex Norman ដែលគាត់តែពីរនាក់គឺជាអ្នកចាត់ចែងនៅ MAYE Center កន្លែងដែលព្យាបាលជំងឺរោគចិត្តសាស្ត្រឬក៏ជំងឺបាក់ស្បាតដែលដោយប្រើ yoga ប្រើ agriculture បានន័យថាកសិកម្មឬក៏ដាំដំណាំហើយប្រើ Tai Chi ផងដែរហើយមួយទៀត exercise ហើយឥឡូវនេះខ្ញុំចង់សួរទៅ Laura ថា Laura នៅក្នុងកន្លែងហ្នឹងទទួលយកក្មេងចាស់អីក៏ដោយឲ្យតែឧទាហរណ៍ថាមានដល់តែមានជំងឺឬក៏អ្នកធម្មតាទទួលដែរឬក៏ដល់អ្នកដែលមានជំងឺហ្នឹងបានទទួលទៅព្យាបាលកន្លែងហ្នឹងដូចព្យាបាលមនុស្សដែលមាន
ដូចថាជំងឺបាក់ស្បាតជំងឺអីហ្នឹងមិនអញ្ចឹងហ៎ ចាអត់ទេលោកពូកន្លែង May Center គឺជាកន្លែងមួយដែលជំនួយសុខភាពម្ល៉េះហើយមិនមែនថាយើងទាល់តែមានជំងឺបាក់ស្បាតបានអាចចូលបានទេប៉ុន្តែបើសិនយើងមានជំងឺបាក់ស្បាតយើងចូលទៅយើងមានប្រូក្រាមច្រើនហើយបន្ថែមជាងនឹងទៀតម្ល៉េះហើយមិនថាឡើយក្មេងឬក៏ចាស់ក៏អាចចូលបានដែរសម្រាប់សំខាន់គឺរបស់4យ៉ាងដែលយើងប្រើហ្នឹងมันប្រកាន់ទេថាយើងមានជំងឺឬក៏អត់ជំងឺសម្រាប់សំខាន់គឺថាតើយើងចង់បានសុខភាពល្អឬក៏អត់ អូខេខ្ញុំយល់បើអញ្ចឹងអានឹងកន្លែងហ្នឹងគឺថាយើងទៅដើម្បីព្យាបាលមិនបាច់ចាំបាច់ថាយើងមានជំងឺបានចូលបានទេដើម្បី center ទទួលទាំងអស់បាទទទួលទាំងអស់ដោយសារការសាវជ្រាវបានបង្ហាញថាពួកយើងទាំងអស់គ្នាហ្នឹងសំបីតែពេលកើតក៏ជួបប្រទះ trauma ហ្នឹងគឺវាអាចឲ្យជាជំងឺបាក់ស្បាតម្ល៉េះហើយអ្នកណាក៏មានដែរគ្មានមនុស្សណានៅក្នុងពិភពលោកដែលគ្មាន trauma ទេឬក៏ជួបប្រទះ trauma ទេម្ល៉េះហើយកន្លែងហ្នឹងគឺសម្រាប់សំខាន់គឺឲ្យសុខភាពល្អហ្មងបាទខ្ញុំចង់សួរទៅDr. Alex Norman ម្ដងគាត់ជាជនជាតិសាសស្បែកខ្មៅហើយគាត់ខ្ញុំចង់ដឹងថាហេតុអីបានជាគាត់មានចំណាប់អារម្មណ៍មកចំពោះលើខាងខ្មែរយើងទី1ហើយទី2ថាទី2ចំពោះរឿងគាត់ជនជាតិស្បែកខ្មៅរស់នៅក្នុងសហរដ្ឋអាមេរិកនេះកាលពីចំនួនមុនដែលមានភាពដូចថាប្រកាន់ពុកសាសជាច្រើនទី1ចង់សួរគាត់ថាតើគាត់អ្វីបានមានចំណាប់អារម្មណ៍ជាមួយខ្មែរយើងសូមជួយបកប្រែផងឡរ ចាលោកពូ Alex so the question posing right now is one how did you take an interest wanting to work with the Cambodian community and then the next question would be what was your experience like as an African American person in America having experienced a lot of racial discrimination or prejudice or white supremacy? My experience with the Cambodian community began when I first moved to Long Beach. And I knew some people who were very instrumental in developing UCC. And so I would come to the dinners or to the receptions. And when Laura asked me to help her form the MAYE Center, I became even more involved because I was part of her healing process. And that really deepened my involvement with the Cambodian community and also revealed a part of me that I had not connected. And it was the intergenerational trauma that many African Americans experience as a result of the unresolved issues from our enslaved ancestors. My grandfather and all of my grandparents were enslaved free Africans who experienced tremendous horror. My ancestors for more than 241 years were enslaved. And so all of that torture, all of that violence became enculturated and passed down to African Americans today. And through my experience with Laura and the MAYE Center, I discovered the ever-present anger in me that's a part of the intergenerational trauma. And because of my involvement with yoga and Tai Chi, I began to heal myself from that trauma. So I see a connection of affinity between the Cambodian people and the African Americans because we both experienced a period of slavery. And we know what that's like. Yours is more recent, but ours is more deeper. And so what you see in some of the looting
is the intergenerational trauma that we don't realize we have. And it comes out of what we call the post-traumatic slave syndrome. So whereas Cambodians suffer from PTSD, we suffer from PTSS. I think Laura need time to translate all of that. That's a long talk for Laura to translate. I will do my best. អ្នកខ្ញុំនឹងបកប្រែហើយសូមទោសផងបើសិនខុសកន្លែងណាលោកគ្រូ Alex Norman គាត់បាននិយាយថាពេលដំបូងដែលគាត់បានដឹងពីរឿងខ្មែរប្រជាជនខ្មែរនៅទីក្រុងឡង់បិចគឺយូរហើយគឺជាពេលដែលគេហៅគាត់ហ្នឹងមកពីក្រុងឡង់បិចដើម្បីធ្វើការទិញទួយឬក៏បានមកពិសាបាយជាមួយមិត្តភ័ក្តិប៉ុន្តែសម្រាប់សំខាន់គាត់បានយកចិត្តទុកដាក់ទៅលើប្រជាជនខ្មែរបានដឹកដល់គឺពេលដែលគាត់បានជួបនាងខ្ញុំឆ្នាំ2013 2014នឹងឯងដែលពួកយើងចាប់ផ្ដើមបង្កើតសហគមន៍ MAYE Center សម្រាប់សំខាន់គាត់ថាគាត់បានស្គាល់ថា4យ៉ាងដែលបង្កើតមកចេញពីប្រពៃណីខ្មែរហ្នឹងបានជួយគាត់ច្រើនណាស់សម្រាប់សំខាន់គឺជួយឲ្យគាត់នឹងព្យាបាលខ្លួនឯងហ្មងគាត់បានមើលទៅថាកូនខ្មែរម្នាក់អាចប្រើ4យ៉ាងព្យាបាលខ្លួនបានមើលទៅបានឆ្លងកាត់ពិបាកច្រើនណាស់ដូចជាជំនាន់ពតនៅចរុងឬក៏បានមកប្រទេសថ្មីដែលអត់ចេះភាសាគេម្ល៉េះហើយគាត់ថាអញ្ចឹងគាត់ដឹងដែរថាខ្លួនឯងនឹងជាគ្រូម្នាក់ដែលជួយនាងខ្ញុំឲ្យដើរទៅដល់គោលដៅម្ល៉េះហើយគាត់ថាគាត់នឹងដូចជាជួយឲ្យនាងខ្ញុំនឹងព្យាបាលខ្លួនឯងផងហើយជួយឲ្យនាងខ្ញុំព្យាបាលសង្គមផងសម្រាប់សំខាន់ពេលដែលគាត់បានហាត់ប្រាណដូចជា Tai Chi ឬក៏ Yoga ហ្នឹងគាត់បានស្គាល់ទៅលើខ្លួនឯងទៀតថាខ្លួនឯងក៏មានជំងឺបាក់ស្បាតដែរខុសពីខ្មែរយើងមានជំងឺបាក់ស្បាតពីជំនាន់ពតប៉ុន្តែចំពោះគាត់គេហៅថា intergenerational trauma ជំងឺហ្នឹងអាចឆ្លងទៅ7ជំនាន់នោះម្ល៉េះហើយគាត់ថាជីដូនជីតាគាត់ពីមុនបាននៅសហរដ្ឋអាមេរិកមែនប៉ុន្តែជនជាតិអាកាំងសបានយកជីដូនជីតាគាត់នឹងធ្វើជាទេសកលទោះបីច្បាប់ចេញមកឲ្យសិទ្ធិជីដូនជីតាគាត់មែនប៉ុន្តែគេនៅយកទៅធ្វើបាបធ្វើជាទេសកលប្រជាជនអាកាំងខ្មៅនៅសហរដ្ឋអាមេរិកបានជួបប្រទះរឿងពិបាកច្រើនណាស់ដូចជាយើងបានឆ្លងកាត់ជំនាន់ពតដែរនៅការជំនាន់ពតពួកយើងជាទេសកលគេវាយគេដំគេបាញ់គេធ្វើបាបគេប្រអប់បាយនោះជនជាតិស្បែកខ្មៅគេបានឆ្លងកាត់អញ្ចឹងដែរនៅសហរដ្ឋអាមេរិកប៉ុន្តែគាត់បាននិយាយថាប្រជាជនគាត់បានឆ្លងកាត់អញ្ចឹងក្នុងរយៈ241ឆ្នាំហើយជំងឺបាក់ស្បាតហ្នឹងគឺនៅឆ្លងពីជំនាន់មួយទៅជំនាន់មួយរហូតមកដល់គាត់ដែរពេលដែលគាត់បានប្រើប្រពៃណីខ្មែរ4យ៉ាងដែល MAYE Center អនុវត្តហ្នឹងគាត់ក៏បានដឹងថានៅក្នុងដួងចិត្តរបស់គាត់មានកំហឹងមហាកំហឹងប៉ុន្តែគាត់អត់ដឹងថាវាចេញមកពីណារហូតដល់គាត់បានស្រាវជ្រាវបានដឹងថានេះជាជំងឺបាក់ស្បាតដែលបានឆ្លងមកពីជីដូនជីតា Well, so will you see the affinity between the African American experience and the Cambodian experience? For example, the looting that recently accompanied the protest in the Cambodian community is very similar to the looting that accompanied the protests in the African American community in 1965, in 1968, and again in 1992. And this is a part of the experiences that tie the two groups together, which to me is an important reason for us working together for social justice in this country. Okay, Laura.
លោកគ្រូគាត់បាននិយាយថាបើសិនយើងមើលទៅអ្វីដែលប្រពៃណីខ្មែរបានឆ្លងកាត់ហើយអ្វីដែលជនជាតិស្បែកខ្មៅបានឆ្លងកាត់គឺវាស្តៀងគ្នាណាស់ម្ល៉េះហើយគាត់ថាអ្នកដែលបានចូលទៅប្លន់ហាងដូចជាឥឡូវនៅទីក្រុងឡងប៊ិចរបស់យើងនៅផ្លូវអាណាហែមក៏គេបានប្លន់នៅសង្គមជនជាតិស្បែកខ្មៅដែរហើយឬក៏ជនជាតិអ្នកដទៃគាត់ថាអ្នកដែលបានធ្វើការអាក្រក់អស់នោះគឺវាជាសញ្ញាមួយជាសញ្ញាដែលចេញដោយសារជំងឺបាក់ស្បាតម្ល៉េះហើយគាត់ថាវាសម្រាប់សំខាន់ណាស់ដែលយើងមិនថាឡើយជាប្រជាជនខ្មែរឬក៏ជាប្រជាជនស្បែកខ្មៅគឺយើងត្រូវសាមគ្គីគ្នាដើម្បីធ្វើយ៉ាងម៉េចឲ្យមានភាពយុត្តិធម៌សម្រាប់សត្វមនុស្សទាំងអស់មិនថាឡើយសាសនាឬក៏ជនជាតិណាបាទឥឡូវនេះយើងខ្ញុំសម្រាប់ present ពេលត្រឡប់មកវិញខ្ញុំនឹងបន្តកម្មវិធីតទៅទៀតបាទពីកម្មវិធីសូមសម្រាប់ present បាទសូមសាគមត្រឡប់មកវិញបាទ Mr. Alex Norman, I have the next question for me is that you went through several generation of racisms and riots and lootings and all of that stuff. So starting from 1965, 68, and then 92, and now it's 2020. It's happened all of those. So plus police brutality, each one of those time it happened because there's some kind of police brutality or racism somewhere. I mean, through all of those time, how would you feel to see something like that? It's not a new thing. The flashpoint for the 1965 riots was the interaction between the African-American community and the police. But that was not the first time. There have been decades of violence by the police against African-Americans. It's just that in 1965, it was large enough that it caused riots throughout the United States. And the same thing happened in 1968 when Dr. King was assassinated. There had been many assassinations of other African Americans, but it happened to Dr. King, and that caused outbreaks across the country. And then in 1992, when Rodney King was so severely beaten by the police, that was not the first time either. The police have been beating African Americans for decades, but that one was caught on camera. And like the one that just happened with Mr. Floyd, it was caught on camera. So it's always the national exposure that causes some action to be taken. And I do not get discouraged because after each occasion, there is some movement, even though we have lapses. There always is progress forward. I am emboldened to think that this will be different because there are so many non-Black people participating in this protest, and it is so wide that this might be a tipping point for us to really change the system which is causing it, which is white supremacy. So you can't change the system of white supremacy by simply changing police practices. The whole system has to be changed. លោកគ្រូ Alex Norman ក៏បាននិយាយថាហិង្សាដែលបានកាត់ឡើងទៅលើប្រជាជនគាត់ហ្នឹងគឺមិនមែនកាត់ឡើងជាទីដំបូងទេនៅឆ្នាំ 1965 គឺបានកាត់ឡើងយូរទៅហើយរាប់រយឆ្នាំសម្រាប់សំខាន់ថាអ្វីដែលបានយកមកដែលថាឲ្យប្រជាជនដទៃដឹងហ្នឹងគឺថាពេលដែលកើតឡើងគេបានថតចូលកាមេរ៉ាសម្រាប់សំខាន់ទៀតគាត់ថាឥឡូវហ្នឹងអារម្មណ៍ដែលគាត់កំពុងតែមានគឺថាពេលដែលកើតឡើង
មួយម្ដងហ្នឹងគឺវាមានចរណាដែលបានចរុញទៅដល់ទីខ្លាំងហ្មងគាត់ថាសង្ឃឹមគឺឆ្នាំ2020ហ្នឹងចរណាដែលប្រជាជនស្បែកខ្មៅចង់បានភាពគេហៅថាយុទ្ធធម៌ទៅលើប្រជាជនរបស់គេហ្នឹងគឺអាចកើតឡើងបានដោយសារមានជនជាតិដទៃដូចជាជនជាតិអាកាំងសមានអាស៊ីហើយកើតឡើងជុំវិញពិភពលោកដែលគេបានចូលរួមបដកម្មសូមឲ្យអ្នកដឹកនាំនៅប្រទេសសហរដ្ឋអាមេរិកឲ្យស្គាល់ហើយត្រូវឲ្យភាពយុត្តិធម៌ទៅជនជាតិស្បែកខ្មៅនៅសហរដ្ឋអាមេរិកគាត់ថាគាត់មានអារម្មណ៍សប្បាយចិត្តណាស់ដែលបានឃើញអ្វីដែលបានដើរផ្លូវការទៅខាងមុខហើយសង្ឃឹមថាឆ្នាំ2020ហ្នឹងគឺអាចមានកម្លាំងជួយពីអ្នកដទៃគ្រប់គ្នាហ្មងជុំវិញពិភពលោកដើម្បីឲ្យទីក្រុងឡង់បិចឬក៏សហរដ្ឋអាមេរិកហ្នឹងកែប្រែច្បាប់ឲ្យភាពយុត្តិធម៌ទៅប្រជាជនស្បែកខ្មៅហើយសម្រាប់សំខាន់ទៀតគាត់ថាការផ្លាស់ប្ដូរហ្នឹងគឺត្រូវការផ្លាស់ប្ដូរជ្រៅជាងនឹងទៀតมันអាចគ្រាន់តែផ្លាស់ប្ដូរការដឹកនាំប៉ូលីសហើយគិតថាគ្រាន់តែផ្លាស់ប្ដូរបន្តិចតួចហ្នឹងអាចកែប្រែច្បាប់ធំនៅសហរដ្ឋអាមេរិកដែលប្រើពាក្យគេហៅថា white supremacy គឺមានន័យថាជាប្រទេសមួយឲ្យតម្លៃទៅជនជាតិស្បែកសលើជនជាតិស្បែកដទៃដូចជាអាស៊ីឬក៏ជនជាតិស្បែកខ្មៅមកសហរដ្ឋអាមេរិកហ្មងតាំងពីច្បាប់តាំងពីកន្លែងប៉ូលីសតាំងពីកន្លែងអ្នកកាត់ក្តីគឺត្រូវផ្លាស់ប្ដូរ Well, we need to understand that white supremacy is a part of pan-Europeanism. And that simply states that the European nations are superior to the non-European, mostly the darker nations. And so white supremacy is what developed in the United States to give the poor whites who were having just as hard a time as the slaves a feeling that they were different from the black people who were enslaved. So my belief is that the key to our working together is to understand that white supremacy falls hard on all of those people who are descendants of non-European nations. And that is the key, I think, to organizing to improve life for all people of color. ចាលោកគ្រូក៏បាននិយាយថាសារៈសំខាន់គឺថាពួកយើងទាំងអស់គ្នាហ្នឹងត្រូវយល់ដឹងថាពាក្យគេហៅថា white supremacy ហ្នឹងតើវាមានការពិបាកយ៉ាងម៉េចខ្លះសម្រាប់ប្រជាជនដែលមិនមែនជាយុរ៉ុបគាត់ថាការចាប់ផ្ដើមប្រទេសសហរដ្ឋអាមេរិកហ្នឹងគឺវាទៅដល់ history វាទៅដល់គេហៅថា pan Europeanism គឺជាពេលមួយដែលគេដឹងថាហើយគេបានទទួលទៀតនៅក្នុងច្បាប់របស់គេថាជនជាតិណាដែលមិនមែនជាយុរ៉ុបទេគឺអន់ជាងពួកយុរ៉ុបម្ល៉េះហើយការអនុវត្តហ្នឹងគេបានយកមកដាក់នៅសហរដ្ឋអាមេរិកសម្រាប់សំខាន់គាត់ថាការប្រើប្រាស់ការគិតថាពូជមួយគឺល្អជាងពូជមួយទៀតគឺវាចាប់ផ្ដើមដោយសារពីមុនគឺមានអ្នកក្រីក្រដែលជនជាតិស្បែកសគេថាគេចង់បានឋានៈល្អជាងជនជាតិស្បែកខ្មៅម្ល៉េះហើយគេចាប់ផ្ដើមអនុវត្តប្រពៃណីទៅលើជនជាតិស្បែកខ្មៅដែលដូចជាហិង្សាឬក៏គេហៅ racial discrimination សម្រាប់សំខាន់លោកគ្រូ Alex Norman ក៏ចង់ឲ្យយើងដឹងថាបើសិនប្រទេសមួយអនុវត្តដោយប្រើការគិតថាស្បែកសគឺល្អជាងស្បែកដទៃគឺប្រជាជនដែលមានជីវិតទាំងអស់នៅសហរដ្ឋអាមេរិកនឹងមានការពិបាកគាត់សង្ឃឹមថាប្រជាជនទាំងអស់អាចសាមគ្គីគ្នាហើយផ្លាស់ប្ដូរច្បាប់នឹងដើម្បីឲ្យមានសិទ្ធិ
គ្រប់គ្នាមិនថាឡើយជនជាតិស្បែកខ្មៅឬក៏អាស៊ីឬក៏អ្នកដែលមិនមែនជាស្បែកសឬក៏យុរ៉ុប I want to ask a different questions real quick here because I think we probably going to be run out of time soon. Mr. Alex Norman, you have seen that every time when there's something like that happen, when there's a police brutality, we know that or something. I'm speaking in English. ក្នុងប្រវត្តិសាស្ត្រយើងឃើញហើយតែកាលណាមានប៉ូលីសធ្វើអំពើហិង្សាទៅដល់ជនជាតិស្បែកខ្មៅកាលពីជំនាន់ដើមដោយសារអត់មានកាមេរ៉ាគេអត់ដឹងទេលហើយការអំពើហិង្សាហ្នឹងវាមានកើតឡើងច្រើនជាអតិបរមាដែលយើងមិនអាចដឹកឃើញស្មានដល់ប៉ុន្តែដល់ពេល technology យើងបានមកដល់អំពើហិង្សាធ្វើទៅគេអាចថតបានដល់អញ្ចឹងទៅបានជាគេមានកើតហេតុឡើងដែលមានដល់ទៅជា protest ឲ្យធំៗអញ្ចឹងឲ្យធ្វើបាតកម្មធ្វើឲ្យធំៗហើយនៅក្នុងថ្មីនេះយើងឃើញបាតកម្មដល់ធំមែនតើក៏ប៉ុន្តែនៅក្នុងបាតកម្មនោះមានពួកចៅមកលួចលាយនៅក្នុងនឹងដែរថាតើគាត់យល់របៀបយ៉ាងម៉េចដែរថាតើអ្នកចៅនឹងផ្សេងអ្នកបាតកម្មផ្សេងឬក៏គេជាមួយគ្នាក្នុងនឹង Yes, Alex, the question is being posed to you is that with the existing movement in the African American community, with all the protesters that's happening throughout those years and events that have happened, the most recent protests, there were looters, or there are looters. Can you speak to the difference between the protesters and the looters and what have happened, or you think that have happened? Yes. With every protest, this is dating back to the civil rights movement in the 1960s. When we were having the civil rights protests, it was the communists who attempted to infiltrate the civil rights movement as a way of hijacking it. And it was also the extremists who were organized to take advantage of the protest by looting. So that is a behavior that follows all of the protests or even celebrations. So when the Los Angeles Lakers won the National Basketball Championship, during the celebration, that was looting by people who take advantage of it. That is the same thing that happened in the recent protests. Only this time, it was far more organized than I have ever seen. It was as if the looters would select an area far away from the protest in order to have more time for their looting than if they looted closer to the protesters. So I look for this to continue to happen. But as has happened in the past, the law enforcement people look at the tapes of all of these looters, and they will identify many people either by facial recognition or by the automobiles that they drove, and they will follow up and they will jail them. But for every time there is a protest, we have to be aware that looters are going to take advantage, or that white supremacists are going to take advantage by busting out windows, whereas the protesters, even trying to stop them, get beaten up by the looters. So it's very difficult, but this protest is different because it's much broader, includes more people, and I think it has just a different feel for me, that this is likely to have lasting results rather than results for 2 or 3 years after the protest. ចាគាត់បាននិយាយថារឿងបដកម្មហ្នឹងមានច្រើននៅសហរដ្ឋអាមេរិកហើយការបដកម្មនីមួយៗគឺមានចោលប្លន់
អ្នកចោលប្លន់ហ្នឹងហើយអ្នកបាតកម្មហ្នឹងគឺខុសគ្នាគឺគាត់បានឃើញថានៅប្រវត្តិសាស្ត្រដែលគាត់បានឆ្លងកាត់ហ្នឹងគឺថាឲ្យតែពេលណាប្រជាជនរៀបចំចលនាដើម្បីផ្លាស់ប្ដូរច្បាប់ឬក៏ចង់បានកែប្រែអ្វីមួយនៅប្រទេសដើម្បីឲ្យវាល្អជាងមុនគឺមានអ្នកដតីគេចូលមកដើម្បីធ្វើបាបឬក៏តម្លាក់កំហុសទៅលើដូចជាឆ្នាំ1960ជាងហ្នឹងពេលដែលជនជាតិស្បែកខ្មៅគេធ្វើចលនាមួយគេហៅ civil rights គេសុំសិទ្ធិស្មើជាមួយអ្នកដតីជនជាតិដតីនៅសហរដ្ឋអាមេរិកពេលនោះក៏មានអ្នកចេញមកប្លន់អ្នកចិត្តខាងភាគច្រើនអ្នកដែលធ្វើកិច្ចការដែលថាលួចប្លន់ពេលដែលគេបដកម្មហ្នឹងគឺជាពួក communist បើមិនចឹងទេគឺជាពួកមកខាងមួយដែលគេកាន់ដៃកាន់ជើងខាងអ្នកស្បែកសគាត់ថានីមួយគឺវាមានទាំងអស់ប៉ុន្តែដែលអ្វីដែលកើតឡើងឥឡូវហ្នឹងឆ្នាំ2020ហ្នឹងគឺប្លែកពីព្រោះថាគាត់ដឹងថាអ្នកបដកម្មហើយនឹងអ្នកលួចយកអីវ៉ាន់វាយខ្ទេចមុខរបររស់ស៊ីអស់ហ្នឹងគឺវាខុសគ្នាទេប៉ុន្តែមើលទៅគឺគេបានរៀបចំបានខ្ពង់ខ្ពស់ណាស់ពីព្រោះគេមានឡានមានអ្នកដឹកនាំហើយគេបញ្ចេញពេលដែលគេមានការបដកម្មប៉ូលីសទៅកន្លែងអ្នកបដកម្មប៉ូលីសអត់បានទៅមើលកន្លែងមុខរបររស់ស៊ីទេម្ល៉េះហើយលើកនេះវាខុសពីព្រោះថាគេពួកនោះវាមានឡានផងហើយវាទៅវាយទៅលួចហ្នឹងគឺឆ្ងាយពីកន្លែងដែលគេបដកម្មហ្មងសម្រាប់សំខាន់គាត់ថារឿងអស់ហ្នឹងគឺវាធម្មតាទេពីព្រោះគេកំពុងតែលួចឱកាសយកទៅប្លន់ប្រជាជនពេលដែលប៉ូលីសឬក៏អ្នក law enforcement ទៅមើលអ្នកបដកម្មប៉ុន្តែអ្វីដែលគាត់មានអារម្មណ៍នោះគាត់ថាគាត់មានអារម្មណ៍សប្បាយចិត្តណាស់លើកនេះគឺថាប្រជាជនច្រើនចូលដៃរួមគ្នាបដកម្មមិនថាឡើយជនជាតិស្បែកសស្បែកខ្មៅឬក៏អាស៊ីគឺចូលរួមគ្នាទាំងអស់ហើយសង្ឃឹមថាអ្វីដែលនឹងចេញកើតឡើងមកគឺថាច្បាប់នឹងកែប្រែឲ្យប្រទេសយើងបានល្អដើម្បីកូនចៅរបស់យើង Thank you. We're going to take a quick break, and when we come back, I'm going to have to ask you how are we going to heal the people who have so much anger about the police brutality so far. Okay, so we're going to take a quick break. Become with you some một plate and that. បាទសូមស្វាគមន៍ត្រឡប់មកវិញបាទឥឡូវនេះខ្ញុំដល់វគ្គទីបញ្ចប់ហើយខ្ញុំចង់សួរទៅ Dr. Alex Norman អំពីបាតកម្មដែលកើតហេតុមកដែលកើតឡើងមកនៅក្នុងប្រហែលថ្ងៃប្រហែលជា 5-6 ថ្ងៃកន្លងផុតមកនេះហើយអ្នកដែលទៅធ្វើបាតកម្មហ្នឹងភាគច្រើនខឹងឬក៏អ្នកមួយចំនួនតូចប្រើលួចប្រើមធ្យោបាយដើម្បីលួចឧទាហរណ៍ថាបង្កើតបាតកម្មនៅកន្លែងនេះមួយកន្លែងនេះមួយកន្លែងនេះមួយអញ្ចឹងទៅដល់ពេលប៉ូលីសប្រើសកម្មភាពប្រើកម្លាំងទៅគ្រប់កន្លែងអស់ទៅដល់នៅកន្លែងណាដែលអត់មានប៉ូលីសពួកចោរហ្នឹងក៏ហ៊ានឆ្លៀតជាប់ឱកាសដើម្បីទៅលួចទៅកន្លែងហ្នឹងហើយពួកដូចថាអានេះគេថាភាគខ្មែរយើងគេថាត្រូវងៀតឆ្លៀតពងណាបាទដូចថាវាឲ្យប៉ូលីសទៅគ្រប់កន្លែងអស់ទៅនៅសល់កន្លែងណាបានវាទៅរលួចព្រោះប៉ូលីសវាអត់មានកម្លាំងមកជួយកន្លែងហ្នឹងបានហើយខ្ញុំចង់សួរទៅដុកទ័រថាតើយើងមានមធ្យោបាយអ្វីខ្លះដែរដែលយើងអាចនិយាយឬក៏យើងអាចជួយទៅដល់protester ដល់អ្នកដែលធ្វើបាតកម្មហ្នឹងដើម្បីឲ្យបញ្ឈប់ឬក៏បន្ថយទៅការខឹងព្រោះអ្នកណាក៏ខឹងដែរភាគច្រើនជាអ្នកណាក៏ខឹងដែរដោយថាឃើញសង្កត់កគ្នាដល់ទៅ8-9 មនុស្សទៅហើយដល់ស្កតក៏ដល់ស្លាប់8-9មនុស្សដល់ស្លាប់ហើយអ្នកណាក៏ខឹងដែរប៉ុន្តែឥឡូវនេះថាតើយើងមានមធ្យោបាយអ្វីដើម្បីជួយនិយាយទៅឬក៏ប្រើពាក្យណាដែលអាចជួយព្យាបាលនៅសតិអារម្មណ៍អ្នកដែលមានបញ្ហាហ្នឹង So the question is, Alex, is what can we do to help the protesters to appease their anger or frustration? It's understandable that they would be angry after what had happened to George Floyd after being kneed to the neck for 8 to 9 minutes.
That's the question. So the protesters and the looters are different. Go ahead, Alex. Well, my belief is that we really have to address the system. You see, you can't change the culture of the police department or the juvenile justice system unless you change the culture of the country. Because the white supremacy doctrine is inherent in all of our institutions, our educational institutions, our health institutions, our social institutions. They all say, give preference to the descendants of Europeans. Now, that is one thing that we all have to understand, including the descendants of Europeans, because it's only when we understand that the people who are interested in white supremacy are interested in dividing and conquering people of color. And so they look for any opportunity to pit one group against the other. The secret to healing this, in my estimation, is our coming together to work together, to collaborate more with each other, to understand each other's conditions, as I have begun to understand the conditions of the Cambodian people and how similar the oppression of the Cambodian people is to the historical oppression of the African American people. So it is working together so that we understand that when the protest comes, it is a protest not just because an African American has been treated unjustly, but because anybody has been treated unjustly. So when we are able to have empathy for the other person, then I think we will be on the road to healing what is a scar in this country of white supremacy that has taken the land of the native people and stolen a whole nation and enslaved those people in order to build prosperity for the descendants of Europeans. So it is a tall order, but we can only do this if we come together and work together toward the common goal of seeking justice for everybody, irrespective of their nationality, their gender, their skin color. គាត់បាននិយាយថាហិង្សានៅលើអ្នកបដកម្មនោះគឺมันអាចបញ្ឈប់បានទេគ្រាន់តែផ្លាស់ប្ដូរប្រពៃណីនៅក្នុងប៉ុស្តិ៍ប៉ូលីសពីព្រោះថាគេហៅថា white supremacy ការប្រកាន់ពូជសាសន៍ហើយនឹងការឲ្យតម្លៃទៅពូជស្បែកខ្មៅគឺមិនមែនមានតែត្រឹមនៅក្នុងប៉ុស្តិ៍ប៉ូលីសទេគឺមានច្រើនណាស់គឺមាននៅដល់មន្ទីរពេទ្យគឺការប្រកាន់ពូជសាសន៍ហ្នឹងមានទៅដល់មហាវិទ្យាល័យទៅដល់សាលារៀនឬក៏ទៅដល់សង្គមរបស់យើងដូចជាកន្លែងដែលយើងទៅសុំលុយឬក៏មនុស្សចាស់ទៅសុំ Social Security កន្លែងអស់នោះគេបានប្រើប្រពៃណីមួយគឺថាប្រកាន់ពូជសាសន៍ហើយបើសិនយើងជាជនជាតិស្បែកសគេឲ្យយើងហ្នឹងគឺឲ្យតម្លៃយើងច្រើនជាងអ្នកជនជាតិដទៃម្ល៉េះហើយបើសិនចង់បញ្ឈប់ការហិង្សាការឈឺចាប់របស់អ្នកបដកម្មទាំងអស់នេះគឺมันអាចគ្រាន់តែផ្លាស់ប្ដូរប្រពៃណីនៅក្នុងប៉ុស្តិ៍ប៉ូលីសបានទេគឺត្រូវផ្លាស់ប្ដូរប្រពៃណីមកសហរដ្ឋអាមេរិកហ្មងហើយសម្រាប់សំខាន់ទៀតគឺត្រូវដឹងថាអ្នកបដកម្ម
គឺមិនមែនគ្រាន់តែបាតកម្មសម្រាប់ជនជាតិស្បែកខ្មៅទេគឺបាតកម្មឲ្យជនជាតិទាំងអស់ដែលមិនមែនជាជនជាតិស្បែកសឬក៏មកពីយុរ៉ុបដើម្បីឲ្យពួកយើងមានសេរីភាពហើយមានការស្មើទាំងអស់គ្នាមិនថាឡើយនៅការរៀនសូត្រនៅមហាវិទ្យាល័យនៅសាលាឬក៏នៅប៉ុស្តិ៍ប៉ូលីសឬក៏នៅកន្លែងគេហៅថា social department ដូចជាកន្លែងយើងទៅសុំលុយមនុស្សចាស់ឬក៏លុយពិការសម្រាប់សំខាន់ទៀតគាត់ថាផ្លូវការព្យាបាលសម្រាប់ប្រជាជនទាំងអស់គ្នាគឺថាពួកយើងត្រូវមករួបរวมគ្នាសាមគ្គីគ្នាកុំប្រកាន់ពូជថានេះជាការងារឬក៏ជាការពិបាកសម្រាប់ជនជាតិស្បែកខ្មៅពីព្រោះនេះគឺជាអ្វីសម្រាប់ធ្វើទៅសម្រាប់ប្រជាជនទាំងអស់ដូចជាខ្មែរយើងដែរគាត់ថាជំហានដែលយើងត្រូវអភិវឌ្ឍគឺទី1យើងត្រូវយល់ដឹងគ្នាទៅវិញទៅមកឥឡូវហ្នឹងបើសិនយើងមិនដឹងទេថាជនជាតិស្បែកខ្មៅបានឆ្លងកាត់ភាពពិបាកយ៉ាងម៉េចខ្លះហេតុអីគេបាតកម្មគឺយើងត្រូវស្រាវជ្រាវឲ្យបានដឹងថាអ្វីដែលគេធ្វើហ្នឹងមិនមែនកើតឡើងគឺដោយសារអ្នកមនុស្សម្នាក់ស្លាប់ដោយសារប៉ូលីសដាក់ជង្គង់ទៅលើកកទេគឺធំធេងជាងនឹងណារហូតទៅដល់200ឆ្នាំជិត300ឆ្នាំដែលបានគេធ្វើខុសទៅលើជនជាតិស្បែកខ្មៅពីព្រោះបើគេអាចធ្វើបាបជនជាតិស្បែកខ្មៅគេក៏អាចធ្វើបាបខ្មែរយើងបានដែរ I think that for me my responsibility is to continue to try to bring the truth to the people because the writers of history were the conquerors and they wrote the history as they wanted it to be written. And so for me, my responsibility is to correct the errors in the history that was written by the conquerors so that people understand that it is not the color of their skin or the gender or the nationality or the religion that is the problem. It is that white supremacy is the problem. And the way that white supremacy remains in power is to divide and conquer the people that they want to. And very often we help them by separating ourselves from the suffering of other people because they have a different nation or a different nationality or religion. គាត់បាននិយាយពីមុនគាត់ថាសម្រាប់សំខាន់យើងត្រូវចេះរៀនសូត្រហើយស្គាល់គ្នាហើយយល់គ្នាទៅវិញទៅមកដោយដែលគាត់បានខំរៀនសូត្រពីរឿងប្រជាជនខ្មែរនៅទីក្រុងឡុងបេរហូតដល់គាត់បានមកជួយសាងសង់សហគមន៍មួយគឺនេះគាត់ចាប់ផ្ដើមដោយសារគាត់ចង់យល់ដឹងថាប្រពៃណីខ្មែរសង្គមខ្មែរប្រជាជនខ្មែរឆ្លងកាត់ពិបាកអ្វីខ្លះឡោះឲ្យគាត់ថាអ្នកទាំងអស់គ្នាបើសិនចង់ជួយហើយចង់ដឹងចង់ស្គាល់គួរតែចាប់ផ្ដើមរៀនសូត្រហើយដើម្បីយល់ថាចលនាដែលគេកំពុងបង្កើតហ្នឹងវាយ៉ាងម៉េចខ្លះបន្តមកគាត់បាននិយាយបញ្ចប់គាត់ថាគាត់ជឿជាក់ថាអ្វីដែលសម្រាប់សំខាន់ដែលគាត់ត្រូវធ្វើឥឡូវហ្នឹងជាពិសេសដែលគាត់មានអាយុច្រើនហើយគឺត្រូវថាយកភាពពិតទៅឲ្យប្រជាជនទាំងអស់ទៅឲ្យជំនាន់ក្រោយៗគាត់គិតថា history ប្រវត្តិសាស្ត្រដែលបានផលិតមកគឺភាគច្រើនសរសេរពីអ្នកដែលបានគៀបសង្កត់ទៅលើអ្នកអំខ្សោយម្ល៉េះហើយសម្រាប់សំខាន់ណាស់ចំពោះគាត់គឺត្រូវសរសេរអ្វីដែលជាការពិតដើម្បីឲ្យពួកយើងទាំងអស់គ្នាហើយជំនាន់ក្មេងៗឲ្យបានដឹងគាត់ថាបញ្ហាសង្គមធំបំផុតដែលបានយកពួកយើងមកកន្លែងហ្នឹងឥឡូវហ្នឹងគឺមានតែមួយទេគឺជាថា white supremacy ជាការប្រកាន់ពូជសាសន៍ថាអ្នកយុរ៉ុបហើយស្បែកសគឺខ្ពង់ខ្ពស់ល្អជាងអ្នកដទៃ
សម្រាប់សំខាន់ទៀតក៏បាននិយាយថាក្បួនអ្នកដែលកាន់ white supremacy ក្បួនសម្រាប់អ្នកដែលគិតថាអ្នកស្បែកសល្អជាងស្បែកដតីហ្នឹងគឺគេនឹងចាប់ផ្ដើមធ្វើឲ្យយើងបែកបាក់គ្នាពេលដែលយើងបែកបាក់គ្នាហើយគឺយើងទៅក្រុមតិចម្ល៉េះហើយគឺស្រួលគេធ្វើបាបបើសិនអ្នកទាំងអស់គ្នាចង់ជួយឲ្យវាបានល្អទៅវិញគឺយើងត្រូវសាមគ្គីគ្នាធ្វើកិច្ចការជាមួយគ្នាសហគមន៍ជាមួយគ្នាដើម្បីទៅអនាគតទៀត Thank you very much. I think it's very clear that we have to work together and we yeah, I think we run out of time យើងអស់ពេលវេលាក៏ប៉ុន្តែខ្ញុំចង់មានយោបល់បន្តិចនៅក្នុងចុងក្រោយនេះខ្ញុំថាខ្លួនយើងម្នាក់មិនថាស្បែកសស្បែកក្រហមស្បែកខ្មៅស្បែកអីទេយើងត្រូវតែមានធម៌មេត្តានៅក្នុងខ្លួនបើមិនជាយើងមានធម៌មេត្តានៅក្នុងខ្លួនយើងនឹងពុំមានបញ្ហាអ្វីទាំងអស់តែបើមិនជាយើងអត់មានធម៌មេត្តាយើងមានធម៌ហិង្សាយើងនឹងអាចបង្កើតបញ្ហាគ្រប់ប្រសពទាំងអស់ធម្មតាភ្លើងវាមិនអាចឆេះដោយយើងមិនបិទភ្លើងទេយើងមិនបង្កើតភ្លើងទេដល់យើងបង្កើតភ្លើងបានភ្លើងនឹងវាឆេះឡើងបាទហើយភ្លើងដែលយើងឃើញបង្កើតឡើងហ្នឹងដូចជាកាលពីថ្ងៃមុននឹងអញ្ចឹងប៉ូលីសជាន់កកជនជាតិស្បែកខ្មៅ8 9មនុស្សហ្នឹងហើយតែដុតភ្លើងនាំឲ្យភ្លើងនឹងឆេះឡើងតែយើងឃើញឆេះទៅទូទាំងសហរដ្ឋអាមេរិកបាទហើយនឹងមានដោយសារតែភ្លើងឆេះហ្នឹងបានមានពួកចៅមួយចំនួនតូចវាចូលទៅក្នុងក្រុមធ្វើបាតកម្មហ្នឹងវាคล้ายទៅជាលួចរបស់របរដើម្បីរបស់ប្រជាជននេះហើយដែលគ្មានម្នាក់ដែលគ្មានថាធម៌មេត្តាបើសិនជាមានធម៌មេត្តានៅក្នុងខ្លួនបានន័យថាយើងសុខចិត្តអនុគ្រោះឲ្យអ្នកដទៃដែលយើងស្គាល់មិនស្គាល់ក៏ដោយយើងអនុគ្រោះព្រោះអីតែគេជាមនុស្សដូចយើងដែរមិនបាច់ព្រួយស្បែកវាជារបស់នៅខាងក្រៅទេរបស់នៅធំជាងគេបំផុតគឺនៅក្នុងនេះបាទហើយបើសិនជាយើងមិនគិតអំពីរឿងដែលនៅខាងក្នុងយើងមើលឃើញតែរឿងខាងក្រៅអាហ្នឹងវាមានបញ្ហាមិនចេះចប់មិនចេះហើយទោះតែយើងធ្វើយ៉ាងម៉េចក៏យើងអត់ចេះចប់ដែរតើតែយើងម្នាក់ចេះប្រើធម៌មេត្តាទៅដល់អ្នកដទៃអាហ្នឹងបញ្ហាយើងគឺអត់សូវមានទេនៅសង្គមណាក៏ដោយនៅសាសនាក៏ដោយនៅជនជាតិណាក៏ដោយស្បែកសក៏ដោយស្បែកខ្មៅក៏ដោយនេះចំពោះយោបល់របស់ខ្ញុំបាទហើយឥឡូវនេះយើងឈានចូលដល់ទីបញ្ចប់ហើយខ្ញុំចង់ឲ្យដូរ៉ាមានយោបល់អីចុងក្រោយដែរចាលោកគ្រូសូមអរគុណនាងខ្ញុំចង់បន្ថែមថាហិង្សាវានឹងបង្កើតគេហៅថាជំងឺបាក់ស្បាតពីជំនាន់មួយទៅជំនាន់មួយម្ល៉េះហើយបើសិនចង់បំបែកហិង្សាកុំឲ្យមាននៅក្នុងក្រុមគ្រួសារយើងកុំឲ្យកូនចៅយើងមានគឺត្រូវអនុវត្តអហិង្សាកុំប្រើហិង្សាម្ល៉េះហើយយើងអាចមានសុខភាពល្អទៅអនាគតជាប្រជាជនផងជាប្រទេសផងសូមអរគុណចា៎ My last words are the same, that we not only have to practice nonviolence, but we also have to practice forgiveness, because some people act out of ignorance, and it's only after they have been educated that they act differently. So we can't give up on people who act against us until we understand why they are acting against us, because very often they can change. And as the practice of Dr. King of nonviolence and direct action, but by also practicing forgiveness. And those would be my last words. ពាក្យសម្ដីចុងក្រោយដែលលោកគ្រូចង់ឲ្យទៅអ្នកទាំងអស់គ្នាគឺថាគាត់យកស្របដែរថាការអនុវត្តអហិង្សាហើយបន្ថែមនឹងគឺថាការលើកលែងឲ្យគ្នាទៅវិញទៅមកគាត់ថាសម្រាប់សំខាន់គឺយើងកុំបោះចោលមនុស្សអ្នកដែលបានធ្វើខុសមកលើយើងគេធ្វើខុសដោយសារមិនដឹងភាគច្រើនមនុស្សដែលធ្វើអ្វីខុសដោយសារការអត់ដឹងគេនឹងផ្លាស់ប្ដូរទៅអនាគតសម្រាប់សំខាន់ទៀតគាត់ថាអ្នកដែលគាត់គោរពឈ្មោះថា Dr. Martin Luther King គាត់បានអនុវត្តភាពពីរគឺថាអហិង្សាហើយនឹងការលើកលែងគ្នាទៅវិញទៅមកដើម្បីកែប្រែសង្គម
ឲ្យប្រទេសមានបានល្អមកវិញ អរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនទាំងអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាបាទ Thank you and goodbye Thank you. Dromit Lia.